ខ្ញុំគណាអធិភាពសូមនមស្ការចំពោះបកណ្ណាគុណចាស់គ្រប់គ្រប់អង្គទីគ្រប់ការៈមួយលឺសូមធ្វើគិរិយាវិជ្ជមស្ការចំពោះបកណ្ណាគុណចាស់បដិគុណបញ្ញាបតិពលសូមវិចារការវត្តមេសន្តិភាពនៃរដ្ឋអាដាលេដប្រទេសអូស្ត្រាលីនឹងសូមជំរាបពរញាតិញោមជនជាតិទាំងក្នុងនិងក្រៅប្រទេសទីមិត្តព្រះរាជាណាចក្រត្រៃនេះខ្ញុំគណនាមកទាំងពីរអង្គនឹងធ្វើការបកស្រាយអំពីចំណល់នៃទំនាក់ទំនង20ឆ្នាំប្រើម្ដងរវាងសែននិងសុខខ្ញុំគណនាសូមទាញគណរំអំពីបញ្ហានេះក៏ប៉ុន្តែមុននឹងចូលដល់ការធ្វើអធិប្បាយលម្អិតអំពីទំនាក់ទំនងរវាងហ៊ុនសែននិងសុខសុគុណហើយជាសុខនៅក្នុងរដ្ឋបាលនេះតើទំនាក់ទំនងរយៈពេលប៉ុន្មានឆ្នាំហើយអ្វីដែលជាឯកសារបែកលាយហើយរូបភាពខាងក្រៅតើឃើញមានអ្វីជាទឹកតាងនៃកត់សម្គាល់ចំពោះបញ្ហានេះទំនាក់ទំនងដើម្បីបានភាគលៀបជាផលប្រយោជន៍នយោបាយលក្ខណៈគបុលរវាងហ៊ុនសែននិងជាសុខប្រហែលជាញាតិញោមមានការតឹងចង់ចាំតឹងរងចាំដាប់ដាប់អ្វីដែលជាការធ្វើអធិប្បាយចំពោះសំលេងលេងបេលីយីដែលខ្ញុំគណនាមកជជែកកាលពីថ្ងៃមុនហើយប៉ុន្តែនៅជួយខ្ញុំគណនាមកស្លេះលឹងនឹងទប់មួយមឺសូមធ្វើការចំណារំទៅលើវិធានការ8-10ខែនៃសហគមន៍អឺរ៉ុបមកលើការចាត់វិធានការទៅលើប្រព័ន្ធអនុគ្រោះពន្ធដែលទីនឹងចាប់ដើមឈូក្នុងពេលដីខាងមុខនេះអញ្ចឹងក្នុងរយៈពេល3-10ខែបានឡងទៅគឺជាការត្រួតពិនិត្យស៊ើបអង្កេតនិងសហប្រតិបត្តិការមួយនឹងថាពិបាលជាងហ៊ានទៅពីនឹងចាប់ដើមធ្វើរបាយការណ៍ជាងហ៊ានបន្ទាប់ក្រោយពី6ខែចូលខែទី7គឺគេនឹងចាប់ដើមធ្វើការឈូតែម្ដងធ្វើការដំណើរការឈូហើយបន្ទាប់6ខែមកទៀតគឺនឹងចាប់ដើមធ្វើការអនុវត្តឬការដកពន្ធអនុគ្រោះជាងទេអ្វីដែលរដ្ឋាភិបាលចាប់ដើមធ្វើពីនេះគឺតែចាប់ដើមកែទម្រង់ខ្លួនឯងចាប់ដើមរៀបចំទំនាក់ទំនងយុបាយល្អមានជាការចេញសេចក្តីថ្លែងការណ៍បដិសេធចូលប្រកាន់ស្រែកត្រហុយឬអយុធធូចំពោះសហគមន៍អឺរ៉ុបដែលដាក់សម្ពាធលើខ្លួនទេហើយយើងឃើញថាពេលវេលា8-10ខែបានឡងផុតទៅវាជាការរំកិលជាវិជ្ជមានហើយមិនខ້ອຍក្រោយក៏ប៉ុន្តែបើយើងមើលពីដំណើរនៃការរៀបចំចំនួន18ខែរបស់សហគមន៍អឺរ៉ុបគឺជាការរៀបខ້ອຍក្រោយបើភាសាអង់គ្លេសខុនដូនដូចយើងរឹមមុនឆ្លងឆ្នាំអញ្ចឹងដូច្នេះហើយហ៊ុនសែនអាចនឹងមិនឆ្លងផុតសម្ពីអន្តរជាតិតាមការពិនិត្យមើលទិដ្ឋភាពនយោបាយនៃសេដ្ឋកិច្ចទូទៅក្នុងបណ្ដានឹងទៀងសកលលោកខ្ញុំគណនាមកបានធ្វើការអង្កេតតាមដានយកចិត្តដាក់មើលឃើញថារដ្ឋាភិបាលរបស់លោកសែនមិនមែនរោងត្រឹមតែសំពីដកពន្ធអនុគ្រោះពន្ធទេសំពីដកពន្ធអនុគ្រោះពន្ធជាហានិភ័យទី1ដោយរដ្ឋាភិបាលបានធ្វើកិច្ចព្រមព្រៀងជាមួយនឹងគម្រោងរៀងៗ5ឆ្នាំឡើងមកក៏ប៉ុន្តែអ្វីដែលទីនឹងអាចធ្វើក្រោយពីប្រព័ន្ធដកពន្ធអនុគ្រោះពន្ធគឺទុនកម្មទ
ុនកម្មនឹងមិនអាចកើតមានតែមួយជ្រុងពីសហគមន៍អឺរ៉ុបទេទុនកម្មអាចកើតមានយ៉ាងលឿនចេញពីសហរដ្ឋអាមេរិកស្ថានភាពនេះយើងមើលឃើញមានគណៈស៊ីមេទ្រីគ្នាក្រោយពីសហគមន៍អឺរ៉ុបបានធ្វើការចេញសេចក្តីប្រកាសឬក៏សេចក្តីថ្លែងការណ៍នៅថ្ងៃទី11កុម្ភៈឆ្នាំ2017ថ្ងៃទី12ស្ថានទូតអាមេរិកចេញសេចក្តីថ្លែងការណ៍នៅក្នុងក្រុងភ្នំពេញបញ្ជាក់អំពីកង្វល់នៃការដកប្រព័ន្ធអនុគ្រោះពន្ធហើយស្នើសុំឲ្យរដ្ឋាភិបាលងាកមកធ្វើការស្ដារលទ្ធិជាតិទីតៃស្ដារការគោរពសិទ្ធិមនុស្សហើយនឹងបើកចំហចំពោះការចូលរួមនយោបាយឲ្យស្មើភាពនេះក្នុងនោះយើងឃើញថាសហគមន៍អឺរ៉ុបដែលស្ថានទូតអាមេរិកប្រចាំប្រទេសនេះកម្ពុជាដែរលើកកង្វល់អំពីអ្នកប្រជាទីតៃមានសុខភាពដែរដូច្នេះណារដ្ឋាភិបាលរបស់ហ៊ុនសែនខំចោទប្រកាន់ថាសង្គមជាតិរួមថាគេមិនចាប់អារម្មណ៍ហើយថាមានលំហូរយោបាយគេនៅតែមិនជឿនៅទោះជារដ្ឋាភិបាលក្រុងភ្នំពេញបានរៀបចំដោះលែងអ្នកទូតនានាការខ្លះខ្លះកម្មជួនខ្លះខ្លះអង្គការសង្គមស៊ីវិលខ្លះខ្លះគេក៏សរសើរចំពោះការធ្វើដំណើរជាវិមានប៉ុន្តែគេនៅតែទូសុំអោយមានការធ្វើការស្ដារលទ្ធិជាតិតែគ្រប់គ្រងទីនុបបើកទីយោបាយមានន័យថាស្ដារនីតិសម្បទាចំពោះគណៈសង្គមជាតិវិញអញ្ចឹងការទានទីរបស់បកសហគមន៍រងនឹងរដ្ឋអាមេរិកដែលមានលក្ខណៈស៊ីមីគ្រីដូចដំដាយទេទាំងអស់នេះឯងខ្ញុំគណនាថាធ្វើការសន្និដ្ឋានថាសហគមន៍រងនឹងរដ្ឋអាមេរិកឲ្យបីដូចជាធ្វើការស៊ីមីគ្រីនេះក្រោយពី10អនុគ្រោះនឹងមានការដាក់ទុនកម្មអញ្ចឹងនេះការចរំរំបូងវិលមកពកិនដឹកគុណបញ្ញាបតិបូនសូមពីនេះនេះចំពោះការចរចាបរិបទនាសនាសូមរឿងនេះមុនសូមក្រាបថ្វាយបង្គំប្រធានឧធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដល់ខ្ពង់ពោះអំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិយើងទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរការចូលរួមគំនិតនិងយោបល់នៅក្នុងពេលរាត្រីនេះដោយញាតិញោមបានមើលឃើញនៅក្នុងប្រធានបទដែលបានដាក់ចំណងជើងនៅខាងលើស្រេចហើយគឺអំពី EBA ដែលជាបញ្ហាឈ្នុលសម្រាប់សេដ្ឋកិច្ចជាតិខ្មែរការដែលប្រទេសកម្ពុជាត្រូវបានគេផាត់ចេញអំពីការអនុគ្រោះពន្ធរបស់ប៉ុនសហគមន៍យុរ៉ុបនោះយើងមើលឃើញអំពីទុកកង្វល់ទាំងអស់នេះគឺវាមិនមែនធ្លាក់ទៅលើរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលមានមេដឹកនាំជាន់ខ្ពស់នោះទេការធ្លាក់ទៅលើទុកកង្វល់របស់ប៉ុនប្រជារាស្ត្រដែលស្ថិតនៅក្រោមរបបគ្រប់គ្រងទីក្រុងភ្នំពេញទៅវិញដែលជាប្រជារាស្ត្រក្រីក្រជាពិសេសសម្រាប់អ្នកដែលមកធ្វើការជាកម្មករមកពីតំបន់ជនបទដាច់ឆ្ងាយស្រយាលឬក៏កម្មករនៅទីក្រុងក្តីគឺថាជាបញ្ហាមួយដែលពួកគេត្រូវការធ្វើការងារយកមកដើម្បីនឹងដូបាយសម្រាប់ចិញ្ចឹមក្រពះរបស់ប៉ុនពួកគេដូច្នេះការផ្ដាច់នៃការអនុគ្រោះពន្ធនេះយើងជាប្រជារាស្ត្រក្រីក្រតែងតែមានការសោកស្ដាយតែងតែមានការ
មិនចង់ឲ្យការផាត់ចេញក្លឹតឆ្ងាយអំពីការដកអនុគ្រោះពន្ធចេញពីប្រជាណាចក្រកម្ពុជានោះទេប៉ុន្តែអ្វីដែលសហគមន៍អន្តរជាតិបានមើលឃើញទោះបីជាការដែលគេគ្រាន់តែធ្វើជាការគំរាមគ្រាន់តែជាការផ្ដល់ជាតំណែងដើម្បីឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញខ្លួនឯងនឹងវិលត្រឡប់មករកតុកចរចាដើម្បីនឹងធ្វើឲ្យមានការប្រសើរឡើងនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សយ៉ាងណាក៏ដោយក៏លោកហ៊ុនសែននៅតែផ្កើនហើយនឹងនៅតែធ្វើការបដិញ្ញាពង្រឹងអំណាចរបស់ប្រខ្លួនទោះបីជាអំណាចទៅនោះដឹងហើយថាមិនតន់មានអំណាចស្របច្បាប់ណាមួយដែលធ្វើឲ្យសហគមន៍អន្តរជាតិទទួលស្គាល់យ៉ាងណាក៏ដោយក៏លោកហ៊ុនសែននៅតែធ្វើការពង្រឹងនៅអំណាចរបស់ប្រខ្លួនដោយយករះរបស់ប្រខ្លួនធ្វើជាចំណាប់ខ្នងចំណាប់ខ្មាំងជនិតយើងដឹងហើយថារបបគ្រប់គ្រងទីក្រុងភ្នំពេញនេះសូម្បីតែការគ្រប់គ្រងអំណាចរបស់ប្រខ្លួនក៏មិនតន់ហ៊ានទទួលស្គាល់ខ្លួនឯងនឹងគឺថាជាលក្ខណៈស្របច្បាប់នៅឡើយដែរនឹងគឺថារូបភាពដែលយើងបានមើលឃើញទាំងអស់ហ្នឹងគឺដូចជាក្រោយពីការបោះឆ្នោតរួចអំណាចទាំងអស់ហ្នឹងគឺថាប្រមូលផ្ដុំទៅលើគណៈបកទី1ប៉ុន្តែអ្វីដែលលោកហ៊ុនសែនបានយកនៅទួនាទីរបស់ប៉ុនគណៈបកផ្សេងយកមកដើម្បីនឹងដើរតួជំនួសរដ្ឋសភាជាតិដូចជាក្រុមប្រឹក្សាពិគ្រោះយោបល់នោះបានន័យថាក្រុមសារនេះមានន័យថាហាក់បីដូចជាលោកហ៊ុនសែនមិនយកសភារបស់ប្រខ្លួនដើរតួដើម្បីនឹងស្វែងរកនៅដំណោះស្រាយឬក៏ធ្វើនៅសកម្មភាពផ្សេងផ្សេងបែរជាផ្ដល់ឱកាសឲ្យទៅក្រុមប្រឹក្សាដែលពួកគេបានតែងតាំងនោះជំនួសរដ្ឋសភាជាតិអញ្ចឹងក្នុងអត្ថន័យក្រុមសារយ៉ាងខ្លីនេះគ្រាន់តែចង់បញ្ជាក់ថាសូម្បីតែរបបគ្រប់គ្រងរបស់ប្រខ្លួនដែលខ្លួនបានរៀបចំបោះឆ្នោតតែងតាំងជារាជរដ្ឋាភិបាលនៅក្នុងពេលបច្ចុប្បន្ននេះក៏មិនទាន់ទទួលភាពជាក់លាក់របស់ប្រខ្លួនថាជាលក្ខណៈស្របច្បាប់នោះឡើយដែរអញ្ចឹងមានន័យថាអ្វីដែលមានការកើតឡើងនៅក្នុងប្រជាណាចក្រកម្ពុជាសុទ្ធតែជាការកើតឡើងមកពីការរសារនៅអំណាចរបស់ប៉ុនលោកហ៊ុនសែនទាំងអស់ដូច្នេះការផ្ដាច់នៅជំនួយការអនុគ្រោះពន្ធនេះគឺផលប៉ះពាល់វាអាចជះទៅលើប្រជាពលរដ្ឋរបស់ប៉ុនយើងដែលជាអ្នកមានជីវភាពទន់ខ្សោយរីឯចំណែកក្រុមគ្រួសាររបស់ប៉ុនលោកហ៊ុនសែនឬក៏ពួកអុកញ៉ាពួកមន្ត្រីអ្នកប្រព្រឹត្តអំពើពុករលួយកាប់ព្រៃឈើប្លន់ដីរះពួកគេសុទ្ធតែជាអ្នកមានលុយមានកាក់គ្រប់គ្រាន់មិនមានផលប៉ះពាល់ទៅដល់ពួកគេនោះទេដូច្នេះដើម្បីរក្សាអំណាចរបស់ប្រខ្លួនសុខចិត្តយករះរបស់ប្រខ្លួនធ្វើជាចំណាប់ខ្មាំងហើយនឹងរក្សានៅអំណាចនឹងទូនាទីសម្រាប់ទីក្រុមគ្រួសាររបស់ប្រខ្លួននិងបាក់ពួករបស់ប្រខ្លួនតែប៉ុណ្ណោះដូច្នេះខ្ញុំកណិតមកភាពគ្រាន់តែចូលរួមគំនិតយោបល់ប៉ុណ្ណេះសូមអរប្រគុណនិងអរគុណអរប្រគុណគុណបញ្ញាមតិពលសូមដែលបងបានធ្វើចំណាប់អារម្មណ៍ចំពោះបញ្ហា BEEA ដោយសង្កេតនេះខ្ញុំគណៈអាត្មាពិតជាមានការជួយបរំចំពោះ
បញ្ហាសេដ្ឋកិច្ចតាមសហគមន៍បើសិនជារដ្ឋាភិបាលនៅតែពេញចិត្តពឹងទ្រូងថាខ្លួនអាចធ្វើបានដោយខ្លួនឯងយើងមើលអ្វីដែលហ៊ុនសែននិយាយវាផ្ទុយពីការពិតហ៊ុនសែនបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជាបានងើបឈរដោយខ្លួនឯងហើយមិនចាំបបាក់ខ្វាយខ្វល់អីជាមួយនឹងការដល់ប្រពន្ធអនុគ្រោះនេះឈប់នឹងបិទសម្ដែងលោកសិនលេងឡងតិចតែអត់អីខ្ញុំព្រោះអាមាបានខំប្រឹងសម្រួលសិនលេងកុំអោយលឺឡងវិញសម្រួលណាស់ហើយប៉ុន្តែវាមិនបាត់អឺដោយថ្ងៃខ្ញុំថ្ងៃខ្លះក៏វាមិនឡងចឹងចឹងថ្ងៃខ្លះក៏ឡងថ្ងៃនេះខំប្រឹងសេរីយ៉ាងល្អរួចហើយប៉ុន្តែមិនដឹងជាយ៉ាងណាខ្ញុំបាត់បាត់ហើយកុំអោយលឺឡងដូច្នេះមានជំរឿនទៅមួយគឺធ្វើវិធីនេះប្រហែលជាញាតិញោមបានលឺល្អក្រឹនហើយចាំមើលរងចាំមើញាតិញោមអ្នកដែលចូលតាមដានស្ដាប់ហើយហ្នឹងសំលេងឮល្អទេចិនរិនពូអូខេឥឡូវបាទព្រះមហាអង្គរខ្មែរឮល្អទេសំលេងប៉ុណ្ណឹងឮល្មមទេស្ដាប់បានទេនៅអូខេអូខេអរគុណហ្នឹងឯងអរគុណអរគុណនិងអរគុណចំពោះការចូលរួមតាមដានស្ដាប់របស់ញាតិញោមខ្ញុំកណាអាត្មាសូមបញ្ជាក់សារជាថ្មីទៅលើព្រះធរណីការរបស់ប្រដេកប្រគុណបញ្ញាបតិពោនូសងដែលបានលើកពីខាងដើមអំបិញមិញរដ្ឋាភិបាលរបស់លោកហ៊ុនសែនហាក់ដូចជាពឹងទ្រូងដាក់សហគមន៍អឺរ៉ុបក៏ប៉ុន្តែមានភាពកំសាកមិនទទួលខុសត្រូវនៅត្រឹមស្រេចថាមានភាពអយុត្តិធម៌ចំពោះសហគមន៍អឺរ៉ុបដែលបានចាត់វិធានការឲ្យបានចោទប្រកាន់ថាសហគមន៍អឺរ៉ុបធ្វើការលំអៀងទៅរកអ្នកប្រជាធិបតេយ្យដូច្នេះយើងជាអ្នកគមត្រូលអ្នកប្រជាធិបតេយ្យអ្នកដែលមានចំហូរចង់ឲ្យមាននយោបាយចូលរួមដោយស្មើភាពគ្នាគ្រប់ភាគីហាក់បីដូចជាមានក្តីសង្ឃឹមបន្តិចថាអ្នកប្រជាធិបតេយ្យមិនមែនមានគ្នាត្រឹមអ្នកគមត្រូលជាង3លាននាក់នៅក្នុងប្រទេសជាតិកម្ពុជាទេគឺយើងមានសហគមន៍អឺរ៉ុបដែលយើងអាចថាពួកយើងមានសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកមិនមែនយើងថាដោយឯកជនឬក៏ថាដោយឯកឯងដោយចិត្តឯងទេគឺយើងមានឃើញសេចក្តីថ្លែងការណ៍ផ្ទូនផ្ទូនគ្នាពីសហគមន៍អឺរ៉ុបពីស្ថានទូតអាមេរិកមិនត្រឹមតែប៉ុណ្ណោះយើងបានទទួលការបញ្ជាក់យ៉ាងពេញទំហឹងពីរដ្ឋាភិបាលរបស់ហ៊ុនសែនថាមានការគ្រប់គ្រងពីសហគមន៍អឺរ៉ុបហើយសហគមន៍អឺរ៉ុបលំអៀងមករកអ្នកប្រជាធិបតេយ្យទាំងអស់នេះជាចំណុចវិជ្ជមានមួយដែលញាតិញោមអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យគូតំកល់ចិត្តឲ្យបាននឹងល្អមេត្តាគុំកើតកលាហលគុំរញ្ជើបរញ្ជួលគុំញឹបញៀអីពីព្រោះរឿងទាំងអស់នេះគឺជាផលប្រយោជន៍ដែលញាតិញោមអាចទាញមកធ្វើជាចំណាប់អារម្មណ៍ផងហើយមកធ្វើជាក្តីសង្ឃឹមផងនៅហើយចោះខ្ញុំកណារអាត្មាដោយសារប្រព័ន្ធអ៊ីនធឺណិតវាបាន error វិញបាត់ទៅហើយហើយមិនអាចបញ្ចេញសម្លេងជេមសុខនិងហ៊ុនសែនដែលបានធ្វើការសន្ទនាគ្នាដើម្បីផ្ដល់ភាកលៀបសេដ្ឋកិច្ចក៏ប៉ុន្តែខ្ញុំកណារអាត្មាសូមនិយាយដោយមិនដូរផ្ទៀងនៅផ្ទៀងនេះដដែលចោះដោយសារប្រព័ន្ធអ៊ីនធឺណិតនឹងវា error សូមធ្វើការចំណាប់អារម្មណ៍ទាញមកអញ្ញាតញោមបានស្វែងយល់សារជាថ្មីវិញជុំវិញបញ្ហាទំនាក់ទំនងសាសងតាមទូរស័ព្ទរបស់លោកហ៊ុនសែនជាមួយនឹងជេមសុខក្រោយថ្ងៃទី28-29កញ្ញាឆ្នាំ2018នៅថ្ងៃដែលហ៊ុនសែនបានឡើងមកចូលរួមប្រជុំនៅអង្គការសហប្រជាជាតិនៅបូរីញូវយ៉កនៅពេលនឹងហ៊ុនសែនបានមកដល់ទីក្រុងញូវយ៉កហើយយើងឃើញថាមានទំនាក់ទំនងរវាងមនុស្ស3នាក់
ដែលមានទំនាក់ទំនងជិតស្អិតតាំងពីទសវត្ស1990មកម្លេះអញ្ចឹងមានន័យថាក្នុងទសវត្ស90ហ៊ុនសែនក្រុមហ៊ុនសែនមានទំនាក់ទំនងប្រើជេមសុកនឹងយូរមកហើយខ្ញុំកណាថ្មានឹងធ្វើការរៀបរាប់បញ្ហានេះជូនញាតិញោមក្នុងទំនាក់ទំនងទសវត្ស90នឹងគឺឃើញមានការចាប់ផ្ដើមដោយមនុស្ស3នាក់ប៉ុន្តែមុននឹងរៀបរាប់រឿងមនុស្ស3នាក់ជាមួយនឹងជេមសុកនេះគឺខ្ញុំកណាថ្មាចង់ចម្រើនពរប្រាប់ញាតិញោមថាពួកកុម្មុយនីសគេដាំដើមឈើរយៈពេល20ទៅ30ឆ្នាំគេបេះម្ដងគេមិនមានដាំថ្ងៃនេះបេះស្អែកទេអញ្ចឹងគេមានផែនការរបស់គេច្បាស់លាស់ទំនាក់ទំនងរវាងក្រមបពពុដៃជើងហ៊ុនសែននិងជេមសុកក្នុងទសវត្ស90ទើបប្រើឆ្នាំ2019ដូច្នេះមានន័យថាគេចិញ្ចឹម20ឆ្នាំប្រើម្ដងដើម្បីបានផលប្រយោជន៍នយោបាយនិងបានភាកលៀបនយោបាយហើយខ្ញុំកណាថ្មាសូមធ្វើការបញ្ជាក់យុបល់ញាតញោមថារឿងការបកស្រាយរបស់ជេមសុកថាអយរ៉ូវិក័យប័ត្រហើយរោប្រពន្ធប្រតិបត្តិការសាច់ប្រាក់ដែលហ៊ុនសែនបានផ្ដល់អយតាមប្រពន្ធធនាគារខ្ញុំកណាថ្មាសូមបញ្ជាក់ថារឿងប្រតិបត្តិការសាច់ប្រាក់ចារកម្មមិនដែលមានឃើញលំដានឬឃើញលំអានឬឃើញដានទេគឺការផ្ដល់ផលប្រយោជន៍នយោបាយគ្មានប្រទេសណាធ្វើការផ្ដល់តាមប្រពន្ធធនាគារឬក៏មានវិក័យប័ត្រទេមិនមានទេមិនដែលមានការបើកប្រាក់ឲ្យក្រុមចារកម្មសម្ងាត់របស់ប្រទេសមួយមួយធ្វើប្រតិបត្តិការតាមប្រពន្ធធនាគារទេតែគេមានប្រពន្ធរបស់គេទន្លាក់នៅសហរដ្ឋអាមេរិកបើកនៅស្រុកខ្មែរទន្លាក់នៅស្រុកខ្មែរបើកនៅស្រុកអាមេរិកសូម្បីតែអ្នកដែលរោរបរទទួលទាននៅតាមទីផ្សារក្តីគឺគេមានប្រពន្ធលួចពន្ធដោយមិនឆ្លងកាត់ប្រពន្ធធនាគារគេគ្រាន់តែយកដាក់តាមក្រុមហ៊ុននៅសហរដ្ឋអាមេរិកនេះគេទៅដកនៅស្រុកខ្មែរដូច្នេះការទៀមទាចង់បានវិក័យប័ត្រគ្រាន់តែបញ្ជាក់អំពីការភ័យខ្លាចរបស់បុគ្គលជាមសុតែប៉ុណ្ណោះតែវាគ្មានការពុតណាដែលប្រាក់ភាកលៀបចារកម្មអាចចេញជាវិក័យប័ត្របានដែរហើយក៏គ្មានប្រាក់ភាកលៀបនយោបាយណាគេយកដាក់តាមប្រពន្ធប្រតិបត្តិការធនាគាររបស់ប្រទេសដែរចិនដិនពូនឹងចង់ចិនដិនពូឲ្យញាតិញោមបានជ្រាបប៉ុណ្ណឹងរឿងទំនាក់ទំនងរវាងជាមសុនិងក្រមបពុហ៊ុនសែនរហូតដល់ហ៊ុនសែននេះគឺមានទំនាក់ទំនងយូរមកហើយរវាងមនុស្ស3នាក់ទី1គឺលោកតាំងពូចដែលជាអតីតប៉ូលីសខ្មែរនៅក្នុងទីក្រុងញូវយ៉កក្រោយពីតាំងពូចមានទំនាក់ទំនងជាមួយខ្មោចហុកឡង់ឌីជាមួយនឹងពួកក្រមអ៊ុចបរិទ្ធដែលជាមន្ត្រីអនុពុតរដ្ឋលេខាធិការនៅក្នុងក្រសួងការបរទេសសម្ងៃនេះមកក៏តាំងពូចបានអត្រេតចេញពីសហរដ្ឋអាមេរិកក៏ធ្វើដំណើរទៅចូលរួមធ្វើជាជំនួយការអយប៉ូលីសនៅក្នុងក្រុងភ្នំពេញហើយមកដល់ម៉ោងនេះអ្នកដែលកាន់ការស្នងការប៉ូលីសគឺណេតសាវឿនហើយមកដល់ម៉ោងនេះណេតសាវឿនបានចាត់ទុកតាំងពូចនេះគឺជាអ្នកជំនួយការពិសេសដែលយល់រឿងវប្បធម៌អាមេរិកពីព្រោះគេធ្លាប់កាន់ការធ្វើជាប៉ូលីសនៅក្នុងសហរដ្ឋអាមេរិកហើយនៅពីនោះជេមសុកហើយនឹងតាំងពូចជាមនុស្សដែលមានទំនាក់ទំនងគ្នាស៊ីជម្រៅហើយមនុស្សទី2ដែលជេមសុកដើរកាន់កាបូបយូកាបូបតាមពីក្រោយគឺខ្មោចលោកតាំងចន្ទរាតាំងចន្ទរានេះគឺជាមនុស្សខ្មែរអាមេរិកកាំងដែលរស់នៅសហរដ្ឋអាមេរិកក្រោយមកវិលទៅបម្រើការអយរដ្ឋាភិបាលរបស់លោកហ៊ុនសែននៅក្នុងក្រសួងពាណិជ្ជកម្មនៅពេលនឹងគឺចោមប្រសិទ្ធអ្នកកាន់ការងារក្នុងក្រសួងពាណិជ្ជកម្មខ្មោចលោកតាំងសង្ចន្ទរានេះគឺជាមនុស្សដែល
ពំពាកពំពន់ស្មារតីផ្ដល់ឱកាសឲ្យជេមសុកដើរកាន់ក្របូបធ្វើការអយនៅពីនោះហើយក្រោយពីជេមសុកមានទំនាក់ទំនងរវាងមនុស្សពីរនាក់ប៉ូលីសតាំងពូចអតីតប៉ូលីសតាំងពូចនៅញូវយ៉កហើយនឹងសាំងចន្ទរាក៏គីណែនាំឲ្យស្គាល់លោកអ៊ុចបូរិទ្ធដែលជាមន្ត្រីប្រចាំស្ថានស្ថានអគ្គរដ្ឋទូតបេសកកម្មពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំនៅក្នុងអង្គការសហជីវជាតិនៅពេលនឹងហើយជេមសុកក៏ជាអ្នកអេបអបជាមួយនឹងលោកអ៊ុចបរិទ្ធក្រោយពីទំនាក់ទំនងក្រុមទាំងអស់នោះវិលទៅធ្វើការជាមួយនឹងរដ្ឋាភិបាលរបស់ហ៊ុនសែនវិញអស់ជេមសុកនៅសហរដ្ឋអាមេរិកនេះមានទំនាក់ទំនងដដែលជាមួយនឹងមន្ត្រីអស់នោះហើយអ្វីដែលអាត្មាលើកមកធ្វើអត្ថាធិប្បាយនេះគឺមានសម្ដីទទួលស្គាល់ដោយលោកជេមសុកតែម្ដងដោយគិតធ្លាប់និយាយថាអយតែមានក្រុមហ៊ុនសែននិងហ៊ុនសែនម៉ូឬក៏មន្ត្រីណាមួយមកកាន់សហរដ្ឋអាមេរិកដែលចង់ទទួលទានស្រាក្រហមឬក៏ផឹកស្រាក្រហមនឹងគឺជេមសុកគ្រប់ពេលជាអ្នកដឹងកន្លែងទិញស្រាក្រហមដូច្នេះយើងឃើញថាជេមសុកខ្លួនឯងក៏មានការសារភាពថាមានតនាកតនងជាមួយនឹងលោកហ៊ុនសែនពិតប្រាកដដោយអ្វីដែលអាត្មាបានរៀបរាប់អញ្ចឹងលំអាននៃការតាកតងរវាងជេមសុកហើយនឹងក្រមមន្ត្រីហ៊ុនសែនរហូតដល់ចុងក្រោយឈានដល់ការបំរើនយោបាយអុយហ៊ុនសែននេះគឺមានពលរដ្ឋពុតប្រកាសដោយអាត្មាបានរៀបរាប់មានដានសប្ដាហ៍នេះអ៊ុចបូរិទ្ធហើយនឹងតាំងពូចគឺកំពុងតែធ្វើការនៅក្នុងអគ្គស្នងការនគរបាលជាតិហើយនឹងក្រសួងការបរទេសហើយពេលដែលហ៊ុនសែនធ្វើដំណើរមកកាន់សហរដ្ឋអាមេរិក28-29ខែកញ្ញាឆ្នាំ2018នៅទីក្រុងញូវយ៉កនៅពេលនោះជេមសុកបានរៀបចំទទួលយ៉ាងរស់រាយរាក់ទាក់ហើយទៅចូលរួមអេបអបសេបសយស្រាក្រហមអីជាមួយនឹងពួកក្រុងភ្នំពេញក្រោយពីហ៊ុនសែនត្រឡប់ទៅដល់ក្រុងភ្នំពេញវិញគឺហ៊ុនសែនបានបញ្ជូនមនុស្សរបស់ខ្លួនមិនតិចជាង20នាក់ហើយមកក្នុងរូបភាពផ្សេងៗគ្នាបានមកជួបជេមសុកនៅសហរដ្ឋអាមេរិកដើម្បីនិយាយអំពីដំណើរការនៃការធ្វើសហប្រណិបត្តិការនយោបាយជាមួយនឹងហ៊ុនសែនបន្តក៏ក្រោយពីក្រុមមនុស្សរបស់ហ៊ុនសែនវិលត្រឡប់ទៅដល់ព្រះរាជាណាចក្រកម្ពុជាវិញហ៊ុនសែនក៏បានចាប់ផ្ដើមថ្លែងអំណរអរគុណតាមប្រព័ន្ធផ្សព្វផ្សាយសាធារណៈថាជេមសុកគឺជាអ្នកវិភាគដ៏មានជំរឿជ្រៅជ្រះមួយហើយវិភាគដ៏មានខ្សែរយៈមិនគិតពីផលប្រយោជន៍ក្រោយពីហ៊ុនសែនបានធ្វើការសរសើរជេមសុកតាមបណ្ដាញសង្គមផងតាមប្រព័ន្ធផ្សព្វផ្សាយនៅទូទាំងព្រះរាជាណាចក្រកម្ពុជារួចមកក៏មានទំនាក់ទំនងជំហានទី3ជេមសុកហ៊ុនសែនបានធ្វើការទូរស័ព្ទពីព្រះរាជាណាចក្រកម្ពុជាមកកាន់ជេមសុកផ្ទាល់តែម្ដងនៅពេលនឹងហើយពេលដែលហ៊ុនសែនទូរស័ព្ទមកកាន់ជេមសុកផ្ទាល់ក៏មានការសន្យាថាជេមសុកត្រូវតែធ្វើការជាមួយនឹងហ៊ុនសែនបន្តដើម្បីបានភាលៀបជំហានទី1គឺគេចាប់ផ្ដើមពីថវិកា $100,000ហើយឲ្យជេមសុកព្រមធ្វើសហប្រណិបត្តិការជាមួយនឹងកាសែត Fresh New ជាមួយនឹងកាសែត Fresh New មួយថ្ងៃកន្លងមកហ៊ុនសែនបានដាក់បញ្ជាទៅអភិបាលខេត្តគ្រប់ខេត្តទាំងអស់ដើម្បីឲ្យធ្វើការដាក់សម្ពាធទៅលើក្រុមហ៊ុនខ្សែកាបទូរទស្សន៍ខ្សែកាបនៅទូទាំងប្រទេសឲ្យទាញយកសម្លេងជេមសុកផ្សាយបន្តផ្ទាល់តាមរយៈ Fresh News យកទៅចាក់ផ្សាយនៅតាមខ្សែកាបដើម្បីពញជ្រាបទេសនានឹងឲ្យដល់ទៅតាមសហគមន៍ជនបទដាច់ស្រយាលដោយហ៊ុនសែនមើលឃើញទិដ្ឋភាព2សំខាន់ទិដ្ឋភាពទី1ប្រជាពលរដ្ឋខ្មែរអ
អាចនឹងមានជំនឿថាសូម្បីតែពលរដ្ឋខ្មែរអាមេរិកកាំងគឺជេមសុកនៅសហរដ្ឋអាមេរិកអាចមិនជឿនឹងហើយមិនជឿនឹងពួកគណៈបកសង្គ្រោះជាតិមិនជឿសំនឹងស៊ីវៃបហាសំនឹងស៊ីដូច្នេះពួកប្រជាពលរដ្ឋខ្មែរនៅតាមសហគមន៍ដាច់ស្រយាលមិនគូបន្តជឿសំរៀងស៊ីទេនេះជាបំណងទី1នៃការសហការរបស់ហ៊ុនសែនដែលអយហ្វ្រេញូយកជេមសុកទៅចាក់ផ្សាយបន្តបន្ទាប់ហើយដោយអ្វីដែលហ៊ុនសែនចេញផ្សាយតាមរយៈការបែកធ្លាយសម្លេងនឹងគឺឃើញថាហ្វ្រេញូបានធ្វើមែនជេមសុកបានផ្សាយផ្ទូនក្នុងមួយថ្ងៃ2ដងក៏មានដែរនៅពីនឹងហើយទិដ្ឋភាពទី2ដែលហ៊ុនសែនគឺចង់បានធំជាងគេគឺគេមើលឃើញថាជាមសុខនៅសហរដ្ឋអាមេរិកស្រេចហើយអាចបន្តវៃបហាពួកអ្នកគាំទ្រគណៈបកប្រឆាំងនិងអ្នកណាដែលមានការចូលរួមសកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិគឺជាមសុខអាចចេញវៃប្រហាជាបញ្ចោដោយមិនរើសមុខសូម្បីតែមនុស្សនោះជាស្ត្រីក្តីជាប្រសង់ក្តីគឺជាមសុខអាចមានលទ្ធភាពជាបញ្ចោប្រមាថការទៀនបានយ៉ាងពេញទំហឹងទិដ្ឋភាពទាំងពីរនេះហើយដែលហ៊ុនសែនហ៊ានវិនិយោគថវិកាប៉ុន្តែហ៊ុនសែនវិនិយោគថវិកានេះមិនមែនដោយចៃដន្យទេគឺទំនាក់ទំនងរវាងហ៊ុនសែននិងជាមសុខតាំងពីទស្សវត្ស90មកម្លេះដោយអាត្មាបានរៀបរាប់ពីខាងដើមមកមានមនុស្ស3នាក់ដែលកំពុងកាន់ការហើយស្លាប់ម្នាក់នៅសល់2នាក់នាក់ទី2ដែលជាអតីតប៉ូលីសខ្មែរយើងប្រចាំនៅទីក្រុងញូវយ៉កគឺលោកតាំងពូចបច្ចុប្បន្នកាន់ការជាជំនួយការអយមីប៉ូលីសគឺលោកណេតសាវឿនហើយមន្ត្រីទី2គឺរដ្ឋលេខាធិការនៅក្រសួងការបរទេសសប្ងៃនេះគឺអ៊ុចបូរិទ្ធដែលនៅធ្វើការតាកតងយ៉ាងស្អិតលមួតជាមួយនឹងជាមសុខក្នុងការងារធ្វើការវៃប្រឆាំងវៃប្រហារចំពោះពួកអ្នកប្រឆាំងជាមួយនឹងរបបហ៊ុនសែនអញ្ចឹងនេះជាព័ត៌មានខ្ញុំកណាសោកស្ដាយដែលប្រព័ន្ធអ៊ីនធឺណិតនេះវា error មិនអាចទាញសម្លេងហ៊ុនសែននិងជាមសុខមកដាក់ឲ្យញាតិញោមស្ដាប់បានហើយបង្ហាញអំពីទិដ្ឋភាពពិតដែលជេមសុកបានធ្វើជាមួយនឹង Fresh New ដោយសារពីលវេលាផងហើយខ្ញុំកណាសូមប្រគិនការវិភាគជុំវិញទំនាក់ទំនងស្អិតល្មួតរបស់ជេមសុកជាមួយនឹងរដ្ឋបាលហ៊ុនសែនទៅបដិបគុណបញ្ញាបតិពោនូសុងហើយយើងអាចនឹងបញ្ចប់ការផ្សាយដោយសារអ៊ីនធឺណិតនឹងវាមិនដើរល្អសូមរដ្ឋនីនមុនកណាលោកបងដាច់បាត់ហើយ
សំលេងរបងលេងលឿហើយបងឈប់តោះឥឡូវគណៈបិទហើយអូសោកស្ដាយលេងលឿហើយឈប់លឿហើយគណៈដាច់ហ្នឹងវា error ខាងរបងដាច់ហើយអូខេអរគុណចំពោះការចូលរួមបដិគុណបញ្ញាបតិពរនុសងហើយសូមអធិស្ឋានជាមួយញាតិញោមដោយសារប្រព័ន្ធអ៊ីនធឺណិតដាច់អស់បាត់ហើយចំណានពូអត់កើតទេបងសួយបណ្ដោយចាំទីគណៈបិទហ្នឹងវានៅតែ